អមហើយគាត់តែឆ្នាំពេទ្យសោះក៏ជាពាក់ដែរមើលតែជាពាក់ស្អីហីមិនមែនថាខ្ញុំមិនសងណាអូនចាំខ្ញុំសងថ្ងៃមួយនោះប្រហែលខែនេះមើលមិនជីមើលចៅខ្ញុំឲ្យតែឈឺរដងតែអញ្ចឹងខ្ញុំទៅសំដល់ក្នុង3លេប3លេប3លេបបាត់3លេបបាត់កែហ្នឹងហើយមិនទៅសំមិនដឹងទៀតទៅឃើញជាបាត់ទ្វារប៉ែនឹងបាត់ទ្វារថ្ងៃហ្នឹងទៅចាំគេបាត់ទ្វារសិនទៅអស់20,000ស្រោមួយឆ្នាំប៉ុណ្ណឹងកុំតថ្លៃពេទ្យរៀនពេទ្យមិនអស់តិចទេណាណែអ៊ំមានលុយទៅដាក់ស្រោមពេទ្យគេណអត់ហ៊ានទៅខ្លាចខ្វះហើយជិះពាក់មអូនឯងទៀតហ្នឹងតែថ្ងៃមួយត្រូវយកលុយទៅសងខ្ញុំឲ្យគ្រប់វីដេអូនេះឧបត្ថម្ភផ្ដាច់មកដោយឈុតលេងពមន់លើបនីយ៉ាអាចរកទិញបានតាមតំណាងចែកចាយដែលផុសរូបលក់ឡាយលក់ឬក៏តាមតូបផ្សារនានាទិញតាមណាក៏បានតម្លៃដូចគ្នាទេតែកុំភ្លេចមើលឡូហ្គោនៅគូខ្លងផងក្រែងចំផលិតផលខ្លាំងខ្លាយសម្រាប់អ្នកដែលចង់ចូលតំណាងចែកចាយតាក់ទងទៅផេកក្រុមហ៊ុនលើបនីយ៉ា Official អូចាប្រាក់ថ្ងៃល្ងាចហើយប្រហែលពេទ្យប៉ះ10,000អូអញ្ចឹងខ្ញុំសុំជឿទៀតសិនណាហើយមិនមកគាត់ទៅអើយអូម៉ៃគាត់តែឆ្នាំពេទ្យសោះក៏ជាពាក់ដែរមើលតែជាពាក់ស្អីហីមិនមែនថាខ្ញុំមិនសងណាអូនចាំខ្ញុំសងសងហីប្រហែលហ្នឹងនិយាយមើលអត់ចាំកូនបើកប្រាក់ខែថ្ងៃណាថ្ងៃមួយថ្ងៃពីរហ្នឹងក្មួយថ្ងៃមួយហ្នឹងប្រហែលខែនេះមើលមិនជីមើលយកទៅយកទៅគាត់អីអូអេអាយទៅមកស្អីថ្ងៃក្រោយមកគ្នាលុយទេមិនមកទិញទេប៉ែនអើយប៉ែនប៉ែនអូប្រពន្ធហើយហ្នឹងពូមកសំឆ្នាំមកចៅតិចហ្នឹងមើលជួយសំឆ្នាំមកប្រកែតិចមើលចៅខ្ញុំវាក្តាសាយក្តៅឯងក្អករដងសំផ្ទះពេទ្យកែឯងនោះតែ3លេបបាត់ដូចគេបីចៅខ្ញុំឲ្យតែឈឺរដងតែអញ្ចឹងខ្ញុំទៅសំដល់ក្នុង3លេប3លេប3លេបបាត់3លេបបាត់ប្រកែហ្នឹងហើយមិនទៅសំមិនដឹងទៀតទៅឃើញជាបាត់ទ្វារប៉ែនបាត់ទ្វារថ្ងៃហ្នឹងទៅចាំគេបាត់ទ្វារសិនទៅអូថ្ងៃណាគេបើកទ្វារនោះលើគេដាក់ថាសម្រាប់ប៉ុន្មានថ្ងៃនោះអត់ណាអាអាមកទិញឯនេះសរសើរអាណោះហ្នឹងមែនទេគាត់ថាចង់សំឲ្យប្រកែដូចឯនោះអញ្ចឹងខ្ញុំមានថាអីទេអូប្រពន្ធប៉ែតតងុនភ្លេចមើលចាប៉ុន្មានខែនោះនោះ6ហើយអូកូនត្បូងហ៎ចាអូកូនត្បូងអញអើយចេញមកមានភ័យកូនត្បូងអញ្ចឹងបាននេះហើយឲ្យធ្វើប៉ែតដូចប៉ាវាអញ្ចឹងកូនត្បូងកូននឹងក៏បានត្រូវទឹកភ្លៀងហ៎ចែចាប៉ែតចាឆ្នាំ6លេបអស់ប៉ុន្មានប៉ែតអស់20,00020,000ស្រោមួយឆ្នាំប៉ុណ្ណឹងកុំតតថ្លៃប៉ែតតែវាថ្លៃពេកចុះគេរៀនអស់ប្រហែលរៀនប៉ែតមិនអស់តិចទេណាតែវាថ្លៃពេកហ្នឹងប៉ែតដុល្លារអង្គតយត់អារទេថ្លៃវាថ្លៃចាស់ក្មេងក៏ដោយកុំបដោយតាមវ័យណាលៀបលេពងមាន់លើប្រយ៉ាមួយមុខណាណែអាលោកព្រិលកុំនិយាយលេងសើចមិនមែនលេងសើចជាមួយទេស្អាតមកគេមែនហ្នឹងណាមើលបងប្អូនមើលមើលស្បែកផ្ពាល់ណាអត់មានជ្រួយអត់មានអេឌីតអីទេណាមើលឲ្យច្បាស់ណាហើយម៉ែម៉ែថៃនំគុនម៉ែមើលប៉ែតយ៉ាលើកណាថ្លៃឡើងអេម៉ាច់សរុបមកកផ្លោកឆ្នាំប៉ុណ្ណឹងអស់200,000ម៉ែមើលអេនំគុនចេះនិយាយលេងសើចលេងសើចអីម៉ែមែនណាខ្ញុំឲ្យក្តារ50ទៅគ្មានអាប់កតុយឲ្យទៀតហ៎ឡាប់ហើយថ្លៃថ្លៃកោមឬទាំងរស់ហ្មងនេះហ្នឹងហើយអញឈឺលើក្រោយអញលែងតែនោះហើយឥឡូវគេចេញច្បាប់មិនឲ្យជាពាក់ទៀតអូអញឈប់ទៅត្មងហ្នឹងហើយខ្ញុំទៅពេទ្យផ្សេងនេះម៉ែអឺម៉ែ
លេបពងមន់លោកបញ្ញានេះលៀបត្រូវតើមិនមើលមុខម៉ែឡានលោកព្រិលឃើញអត់មុខម៉ែឡានអាលោកជាងកូនទៀតមែននិយាយលេងសើចទេណាល្អរបស់គេមែនណាលៀបទៅល្អពិតពិតអូមានលុយលួចទៅដាក់ក្រុមប៉ែតគេណោះហើយយាយនឹងសិនណែអ៊ំមានលុយទៅដាក់ក្រុមប៉ែតគេណោះចុះអូនឯងថាបើអត់លុយមិនបាច់ទៅមើលអូនឯងចុះទៅគេនឹងជាពាក់មែនអត់ជាពាក់ផងណោះឲ្យលុយគេណាមានតែមួយគ្រប់នឹងក្មួយចុះបើមានមួយគ្រប់មិនក៏ទៅណោះអត់ហ៊ានទៅខ្លាចខ្វះហើយជិះពាក់មើលអូនឯងទៀតហ្នឹងអូអត់អីទេតែថ្ងៃមួយត្រូវយកលុយទៅសងខ្ញុំឲ្យគ្រប់តែលឹះកន្លះថ្ងៃក៏អត់បានដែរសម្រាប់បងប្អូនយើងពិសេសបងប្អូនស្រីស្រីដែលមានបញ្ហាលើស្បែកមុខមិនថាមុនជួមកំហរម្លាក់ស៊ីឬក៏ខូចមុខដោយសារផលិតផលដតីលាបអីមិនដែរត្រូវមិនដែរប្លែកចំណាយលុយខុសច្រើនមកហើយពូណយសុំណែនាំជាមួយនឹងឈុតលេខប្រមន់លើបរិយានិយាយទៅបងប្អូនបានដឹងបានលឺខ្លួនឯងហើយថាលេខប្រមន់លើបរិយាល្បីប៉ុណ្ណារឿងគុណភាពផ្ទុះប៉ុណ្ណាគឺតែសើតែប្រើត្រូវប៉ុណ្ណាតែខ្ញុំមិនណែនាំបន្ថែមនេះដោយសារតែបងប្អូនខ្លះក៏អត់បានដឹងអត់បានលឺបងប្អូនខ្លះបានដឹងបានលឺហើយប៉ុន្តែអត់ហ៊ានសាកព្រោះអីខ្លាចចំណាយលុយខុសទៀតអត់បាច់ខ្លាចទេបងប្អូនណាមកសាកតាមប៉ុណ្ណយមកលៀបតែមកយប់ពីរយប់ដឹងថាត្រូវឬក៏មិនត្រូវហើយបើកែណាបងប្អូនបងប្អូនអាចរកទិញបានតាមតំណាងចែកចាយដែលផុសរូបលក់ឡាយលក់ឬក៏តាមតូបផ្សារគឺថាបើយូរព្រៀតទិញតាមណាក៏បានដែរគឺថាតម្លៃដូចគ្នាទេតែសូមមើល logo នៅគូខ្លងផងក្រែងចំផលិតផលខ្លាំងៗហើយសម្រាប់អ្នកដែលចង់ចូលតំណាងចែកចាយតាក់ទងទៅ page ក្រុមហ៊ុន Love Riya Official